ប្រិយមិត្តទាំងអស់គ្នាជួបគ្នាជាមួយនាងខ្ញុំដាណុចក្នុងវីដេអូថ្មីម្ដងទៀតហើយតើបងប្អូនពុកម៉ែណាខ្លះដែលកំពុងតែជួបបញ្ហាក្នុងការគេងឬគេងមិនបានស្កប់ស្កល់ដូចជាឈឺខ្នងក្តៅខ្នងឈឺចង្កេះឬចុករយខ្លួនប្រាណជាដើមបញ្ហាទាំងអស់នេះអស់បារម្ភទៀតហើយព្រោះពូកសុខភាពម៉ាក់ម៉ៃត្រៀមអាចជួយលោកអ្នកបានដូច្នេះក្នុងវីដេអូថ្ងៃនេះនាងខ្ញុំសូមណែនាំពូកសុខភាពម៉ាក់ម៉ៃត្រៀម model Elegant Rest ដែលមានទំហំ1.8ម៉ែត្រគុណនឹង2ម៉ែត្រនិងមានកម្រាស់25សង់ទីម៉ែត្រដែលជាប្រភេទពូករ៉ឺស័រខ្ចប់ជាមួយនឹងការរចនាម៉ូដឡើងមានភាពស្រស់ស្អាតទាន់សម័យដែលស័ក្តិសមសម្រាប់មនុស្សគ្រប់វ័យតែម្ដងចំពោះសាច់ពូកមានសភាពទន់ត្រជាក់ស្រួលគេងនិងជួយទ្រទម្ងន់បានយ៉ាងល្អគេងយូរមិនបាក់មិនស្រុតដោយសារតែពូកសុខភាពម៉ាក់ម៉ៃត្រីមួយនេះមានការផ្សំឡើងពីវត្ថុធាតុដើមល្អៗជាច្រើនមុខផងដែររួមទាំងការវេចខ្ចប់និងផលិតទៅតាមស្តង់ដារត្រឹមត្រូវច្បាស់លាស់និងផ្ដល់នូវភាពងាយស្រួលក្នុងការដំឡើងផ្សេងៗផងដែរជាពិសេសពូកសុខភាពមួយនេះក៏មានការធានាបានយូរអង្វែងរហូតដល់5ឆ្នាំផងដែរទាំងអស់នេះលែងជាបញ្ហារបស់បងប្អូនទៀតហើយប្រសិនបើបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍ជាមួយនឹងពូកសុខភាពដែលនាងខ្ញុំកំពុងតែបង្ហាញខាងលើបងប្អូនទាំងអស់គ្នាអាចស្វែងរកទិញបាននៅគ្រប់បណ្ដាសាខារបស់ក្រុមហ៊ុនសុនស៊ីមេកូសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូជួបគ្នានៅវីដេអូក្រោយ។